យើងមករំលេងរំមកជ្រុំមកជ្រុំកំជាន់ជើងក្មេងៗសบายសบายต้องเก็บเองแต่ประหยัดมันลีมันซื้อมันทำมันบางรอมเลงแต่ชื่อมันแมนชีเนี่ยเลงที่จะสบายเราจะมวยใส่เขมๆชื่อลูกที่รบมันลังกันเลยชื่อรบมันนี่รบมันยัดรบมันเย่วันแต่เพลงดาวอ๋อได้เตยเฮ้ยมากชื่อมันเจ๊จบวิ่งสารอ๋อมันจะเราเรื่องยืดถ่ายสิมันได้มันสบายเตยสบายความจำเพิ่มต่อยกเชื่อเฮ้ยรบมันแต่เป็นผู้มาแอบเป็นนักโชว์เป็นนักเรียนเป็นนักใส่ผสมอะไรลบมันจุดแต่สบายถ้ายกไม่เพลงรอบเอาจากใบใส่ถ้าเราเป็นแดนเฮ้ยยูเฮ้ยเฮ้ยโปรแล้วมาออกไปเรามาจุ่มเคลียร์เยอะถ้าเราเปิดเรามาจุ่มกลางปล่อยเรามาจุ่มกลางเสียยาที่การนุ่งอ่อนเพลงอัศญาต้องรอแต่มาจุ่มเคลียร์หน้าเกินรอแต่มาจุ่มบ้านหาใส่ไทยวันกาเบียร์คนใส่มาจุ่มต้องช่วยเชิญเพลงเราสบายถ้าต้องเสิร์ฟเด็กเราไม่จะมาลีหามาสู้แต่มันบางรวมเลยชื่อมันแมนชีเนี่ยเลยที่จะสบายเราจะมวยใส่เพลงชื่อลูกที่รบมันลังกันเลยชื่อรบมันนี่ที่รบมันเย่ว่าแต่เพลงดาวอ๋อได้เลยชื่อมันเจ๊จบวีแซนอ๋อมันใจเราเรื่องเงียบเอาเลยซื้อมันได้มันสบายเตยแล้วมันพักฉันมันได้รอหยุดเชื่อแล้วมันเต้นไม่พอมาแอบเป็นนักจุ่มเป็นนักเรียนเป็นนักไซน์พักสว่างอะไรอะล้มไปจุดแต่สบายเฮ้ยยูเฮ้ยสิเฮ้ยบองแล้วมาออได้เรามาโชว์เคลียร์เยอะถ้ารอเปิดเรามาโชว์ข้างร้อยเรามาโชว์ข้างเสียยาที่ข้างนุ่มอ่อนเพลงอัศญาต้องรวมเรามาโชว์เคลียร์หน้ายืนรอแต่มาโชว์บ้านหายใส่บอลกาบีโอสไรเรามาโชว์เฮ้เรามาโชว์เฮ้ออกตัวlàm nữa mong bồn nữ làm nữ muối tiết này nữ muối tiết này nữ muối vậy xua cái làm nữ ôm nghĩ họ đấy tăng Phật máu mong bồn ở đây nhầm phân thao luôn rồi sao đi chơi cho năm nhưng mà po mà vậy lên sao đây mấy nhờ sông chiêng mến này fan này mớ nhưng xung mới mớ fan mến chiêng bắt ấy fan mến chăm đo pê nè ôi bà giờ nó bọn nó bị xét pê cho chừng chi nó cao đó lấy khăn này kia xong nó poi mà clear tới ấy biết xét pê nè xét pê chứ ngày ní dương sập bài rồi là bây giờ xét pê lại bồn bồn điên thảo ở đây tôi xua bồn bồn hàng cày bờ quạt próm nhưng ok bạch xua tê cho người tham bầm miên máu lược lang máuแต่พอทางอดมองตัวจริงเธอกลางเราสัตย์อะไรบ้างพวกอันนี้ต่อเถอะ let's go ไปเนี่ยเฮ้ยลง
មួយមើលដាក់បត់ឲ្យឡើងមួយមើលដាក់បត់ឲ្យទើមួយមើលដាក់បត់ឲ្យបងមួយមើលដាក់បត់ឲ្យខ្លាំងមួយមើលដាក់បត់ឲ្យឡើងមួយមើលដាក់បត់ឲ្យទើមួយមើលដាក់បត់ឲ្យបងមួយមើលបុកចុះបុកឡើងបុកចុះបេះដូងបុកចុះបុកឡើងចង់ធីមនេះមកដាក់បត់មកសបាយរកឲ្យភូមិដល់ធីមនេះធីមកោកោបាយងាមកណាញាក់សាច់ហ៎នោះមកអាយ៉ាអាយ៉ាអត់លឺបាយឡើងអត់បានអត់បាទតទៀតបានអត់អាយ៉ាចុងឆ្លើយចឹងអ្នកជំនាញគេចេញម្នាក់គេច្រៀង4 5បទបាទយើងមកក្រុមយើង4នាក់រឿងអីយើងច្រៀង4 5បទអីចុះមានតន់ចប់ណាអូមានតន់ចប់ណាគេគ្រាន់តែចេញអ៊ីនត្រូសិនណាបងចង់និយាយថាប្រសិនបើខ្ញុំច្រៀង4 5បទអ្នកបង MC ក៏អត់អាចចាញ់មកប្រែកបានដែរអីយ៉ាថាទេបងប្អូនត្រូវប៉ុន្តែសំខាន់បងប្អូនថាអត់ទាន់ឆ្អែតមែនអត់ចាំបានទៀតអត់ចង់ខ្លាំងអត់តិចទៀតនិយាយថាអ្នកណាតែចាប់ដៃ fan អត់បារម្ភទេតិចមែងចាប់បារម្ភខ្លាចទៅបាត់ទូចពេកទូចពេកអត់អីទូចពេកតែពីទីអីស៊ីផុយចាសាច់ដុំមែនអូមានអស់ឡើងមកវិញអូណែអូនឯងបើគេទាញតម្លាក់បងអត់ដឹងទេណាបងប្អូនជួប top 4 នៅក្រៅមិនដែរស្អាតមែនទេចាំតែរត់ដងឃើញតាមទូទួលឃើញតាមទូរស័ព្ទអីអត់ស្អាតទេអូឃើញពិតស្អាតជាងហើយធ្លាប់ឃើញពិតពីមុនមកអត់ធ្លាប់មែនអត់ចាំមានចម្លែកគាត់ថតតគឺសពមួយដងហ្នឹងស្រឡាញ់មិនហើយឥឡូវក្នុងចំណោមអ្នកទាំង4ស្រឡាញ់មួយណាជាងគេអូយណាគេឲ្យរើសចឹងឯងគេអត់រើសចឹងទេអ្នកបងណាលេងសួរចឹងហ៎បងអូគេអត់រើសចឹងឯងឥឡូវសួរមែនតើបងខាងមុខសួរបងខាងមុខម្នាក់តាហ្នឹងហើយស្រឡាញ់មួយណាជាងគេខ្ញុំឲ្យឥឡូវអត់ទេសួរចេះវិញកុំសួរស្រឡាញ់មួយណាជាងគេថាឥឡូវបើឲ្យរើសយកមួយទៅផ្ទះមុនគេយកមួយណាចាំវិញចាំវិញឥឡូវរើសយកទៅផ្ទះមួយយកមួយណាយកទីកអូយអីមានដាំងឆេងទេតាលយរបស់គេឆ្លាតណាគាត់ឆ្លើយឆ្លាតណាមែនទេបើហ៊ានទៅរើសយកមួយរឿងមួយគ្នាមកមិនគេទុកផ្លូវក្រោយគេធ្វើអីគេមានផ្លូវក្រោយបាទហ្នឹងហើយអរគុណទៅដល់អ្នកទាំង4ដែលបានចូលរួមចាឆ្នាំថ្មីបានមកដល់ហើយត្រៀមចិត្តត្រៀមកាយយ៉ាងចាស់ជាងមុនបន្តិចនៅចាស់បងចាស់ហើយចាស់មួយឆ្នាំទៀតហើយយ៉ាត់គេថាវិញណាអត់អីបងទៅមុនហើយកុំនិយាយរឿងអាយុបានទេបងតែទៅមុនអេបងទេអ្នកខ្លាចនិយាយរឿងអាយុខ្ញុំមកខ្លាចនិយាយផងមកឲ្យខ្លាចបងមុលខ្លាចនិយាយរឿងអាយុផងបងមុលនិយាយអីគិនធាគាត់បាត់តំហឹងបងគេបំភ្លេចចោលរឿងអាយុបងឯងតំសា5បងមុលគាត់មានរបស់ទប់អាយុហ្នឹងជុំមានរបស់ទប់អាយុបងតំសា5ឲ្យខ្លាចបងមុលអាជាងតំខ្លាចផងអីច្រើនមែនអូនណាបងថ្ងៃសុំបងមុលនាំបានមកតំណក់ហ្នឹងអត់មាននេះទេឥឡូវដល់ឥឡូវមានអីឥឡូវនេះយើងកំពុងតែសប្បាយរីករាយជាមួយនឹងពុកម៉ែបងប្អូននៅមុខវេទិកាប៉ុន្តែយ៉ាងណាមិញយើងក៏ផ្ញើសេចក្តីនឹករលឹកការដឹងគុណចាការយល់ពីសុខទុក្ខពុកម៉ែបងប្អូនដែលជាជនភៀសសឹកក៏ដូចជាបងវីរៈកងទ័ពឥឡូវនេះអ្នកតា4មានអីចង់និយាយទៅកាន់បងបាទសម្រាប់ខ្ញុំបាទថ្ងៃនេះមានអារម្មណ៍ថាសប្បាយរីករាយដែលបានចូលរួមនៅក្នុងកម្មវិធីសង្ក្រាន្តរបស់វឌ្ឍនៈយើងហើយចូលរួមបង្កើតភាពរីករាយជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែមានវត្តមាននៅតែខ្មៅនេះប៉ុន្តែយ៉ាងណាក្តីយ៉ាងណាមិញយើងក៏សូមបាទផ្ញើក្តីនឹករលឹកក៏ដូចជាផ្ញើការអរគុណក៏ដូចជាការជូនពរទៅកាន់ពុកម៉ែបងប្អូនយើងដទៃទៀតដែលគាត់កំពុងតែភៀសសឹកក៏ដូចជាបងប្អូនយើងផ្សេងទៀតដែលគាត់ជាទាហានជាកងកម្លាំងដែលកំពុងតែឈរជើងត្រៀមជើង24ម៉ោងនៅក្នុងការការពារពួកយើងទាំងអស់គ្នាក៏ដូចជាការពារទឹកដីពួកយើងទាំងអស់គ្នាក៏ដូចជាការពារផ្ទះសម្បែងពួកយើងទាំងអស់គ្នា
ចឹងក្នុងឱកាសនេះផងដែរខ្ញុំចង់ជូនពរជាសំខាន់ទៅដល់ពួកគាត់ឲ្យជួបតែរឿងល្អៗមានសុខភាពល្អហើយពួកយើងឆាប់បានវិលមកជួបជុំគ្រួសារយើងវិញក៏ដូចជាឆាប់ទទួលបាននូវសុខសន្តិភាពពេញបរិបូរណ៍ 100% មកវិញឆាប់ខាងមុខនេះផងដែរបាទអរគុណច្រើនអរគុណ បាទអរគុណបងប្អូនទឹកមេងឥឡូវប្រជាសម្លេង Top 4របស់យើងមួយទៀតមកអរគុណច្រើន Top 4អត់ទាន់ជើងទៅណាទេយើងនៅវគ្គបត់បាទ fit ច្រើនទៀតមែនទេ នៅដល់ចប់ហ៎ នៅដល់ចប់ហ៎ នៅដល់ចុងក្រោយ វ៉ាវ ប អ ង រ ប គុ ង ណ បាត់ទេទុកឲ្យពួកខ្ញុំអ្នកប្រាប់ហ្មងទៅបងប្អូនថ្ងៃនេះរៀបចំម្នាក់10បត់ជាងអញ្ចឹងបងប្អូនកុំទាន់អាចទៅណា ថ្ងៃនេះតិចទៀតបងប្អូននឹងឆ្ងល់ហេតុអីបាក់ចុងក្រោយបាត់មួយ ឥឡូវទៅបាន4បត់ទេបងប្អូននៅតទៀត អាយ៉ាអរគុណដូច្នេះពីកម្មវិធីអញ្ញាសម្រាប់បន្តិចសិន